សែតណាស់ពូអើយអស់ប្រហែល100លានយកមាញ់ពូអាអស់វាមិនសំខាន់ទេសំខាន់យើងវាមិននឹកស្មានថាបាល់នឹងវាស្មើអាស្មើក៏ស្មើចុះតែគាត់ថាការលេងជំនាញវាពិបាកពិបាកភ្នែកមែនលោកពូអត់តន់ធ្វើចិត្តបានបាយលេងឆ្ងាញ់មែនវាមិនមែនត្រឹមតែពូបាយមិនឆ្ងាញ់ទេអ្នកគ្រប់ត្រូលប៉ូទុយហ្គាល់អ្នកគ្រប់ត្រូលរ៉ូណាល់ដូនៅជុំវិញពិភពលោកអ្នកណាក៏បាយមិនឆ្ងាញ់ដែរពូដូបានលើកពាន World Cup អត់ពិបាកពូនិយាយមិនពិបាកឆ្លោយចែអូចែយកមិនទទួលបានស៊ីងខ្ញុំខ្ញុំវាវាលើសពីពីខូចចិត្តណាចែចែទីណាថាអូចែយកមិនស៊ីងតែចាំអត់ទេចែចាំលើកក្រោយលើកក្រោយប៉ាកូឡុំបៀកុំតែអស់សង្ឃឹមចែ មកអញ្ចឹងសោះស្រឡាញ់ Lauren Lauren ក៏ Lauren សួស្តីបងចောက်សំជា rider អនាគតគូប្រេង Lauren មែនអើយអូយមិនចាញ់មិនចាញ់យមិនគាត់ស្មើអើតែចាត់ទុកថាចាញ់ក៏ចាញ់ចុះចាញ់ចិត្តចាញ់តរេនអាមេងលីនិយាយទៅគឺយមិនគឺចាញ់គ្រប់យ៉ាងហ្មងវាវាមិនដឹងយកអីយកមកនិយាយដោយសារគាត់តែបើកឆាកអាសង់ទីនប៉ះអាល់សេរីគាត់តែមេស៊ីសុទ្ធ3គ្រាប់អាហ្នឹងគឺជាសម្ពាធមួយបាត់ហើយបើសិនជាក្នុងចំណោមកីឡាករបាអាសង់ទីនណាដកតែលឿនតែមេស៊ីចេញកុំឲ្យមេស៊ីមានសុទ្ធចូលហើយ hat trick រ៉ូដូយមិញគាត់អត់ត្រូវគាត់អត់ត្រូវបានវាយប្រហារទេសម្រាប់ការប្រកួតស្មើជាមួយនឹងកុងហ្គោតែដល់ទៅពេលមេស៊ីសុទ្ធ hat trick ឲ្យអាសង់ទីនដល់ទៅពេលប៉ូទុយហ្គាល់ខ្លួនឯងលេងយប់មិញនេះប៉ះសាធារណរដ្ឋកុងហ្គោនេះវាពិបាកពិបាកទទួលយកកុងហ្គោមុននឹងជួបប៉ូទុយហ្គាល់ប្រធានក្រុមកុងហ្គោបានផ្ដល់បទសម្ភាសន៍ឲ្យអ្នកសារព័ត៌មានអឺបានប្រាប់ទៅសារព័ត៌មានថាការពិតពួកគេមកនឹងគឺដឹងដឹងតែប៉ូទុយហ្គាល់គឺជាក្រុមខ្លាំងក៏ប៉ុន្តែសម្រាប់ផែនការបិទរ៉ូណាល់ដូគឺគេត្រូវតែបិទហើយប៉ុន្តែគាត់ដឹងកីឡាករកុងហ្គោបានន័យថាដឹងថារ៉ូដូគឺមិនដូចមុនទេមិនដូចបានន័យថាគាត់មិនអាចមាន speed មានល្បឿនអូសពីធ្វើពាក់កណ្ដាលតារាងយកបាល់ទៅសុទ្ធដល់មុខទីបានទេព្រោះឥឡូវគាត់ធ្លាក់ទម្រង់លេងព្រោះដោយសារកុងហ្គោគេដឹងគេដឹងថារ៉ូណាល់ដូបច្ចុប្បន្នមិនមែនជារ៉ូណាល់ដូកាលពីប្រហែល5 7 8 10ឆ្នាំមុនទៀតទេប៉ុន្តែផែនការបិទរ៉ូណាល់ដូគឺនៅតែបិទចឹងព្រោះទី1គេខ្លាចបាល់លើបាល់បាល់បាល់តែអញ្ចឹងគេនៅតែខ្លាចអញ្ចឹងប៉ុន្តែគាត់ថាគេមិនសូវជាជា focus លើគាត់ដោយអាពេលដែលគេប៉ះជាមួយនឹងក្រុមផ្សេងផ្សេងកាលគាត់នៅរៀលម៉ាឌ្រីតអឺចាតែស្ពឹកមកបើខ្ញុំស្ពឹកស្ពឹកឡើងសឹងថាលេចចង់មិនតឹងចង់ចេញលើសសលផងចាទីណាថាអើយស្ពឹកមកខ្លាំងអូយវាពិបាកចាពិបាកទទួលយកហើយមួយទៀតអ្នកកសែតសួរមួយទៀតសួរថានៅពេលដែលចប់ការប្រកួតហ្នឹងតើកីឡាកររបស់ប៉ូទុយហ្គាល់លេងដើម្បីក្រុមក្រុមឬក៏លេងដើម្បីរ៉ូណាល់ដូបានន័យថាលេងដើម្បីប្រទេសប៉ូទុយហ្គាល់ឬក៏ដើម្បីរ៉ូណាល់ដូការពិតកន្លែងហ្នឹងវាអាត្មានិយមហេតុអីបានពូនិយាយថាអាត្មានិយមការពិតរ៉ូណាល់ដូមិនគាត់មិនដឹងខ្លួនឯងទេយើងយល់យើងដឹងថាឆន្ទៈរបស់គាត់គឺគាត់ចង់ឈ្នះគាត់ចង់បង្កើតនៅភាពអស្ចារ្យនៅក្នុងការប្រកួតចុងក្រោយនៅ FIFA World Cup ប៉ុន្តែអាឆន្ទៈរបស់គាត់នឹងគឺវាមិនអាចជួយឲ្យគាត់ឬក៏ផ្លាស់ប្ដូរឬក៏ឆេងហ្គេមអីបានទេសម្រាប់ការប្រកួតតទល់នឹងក្រុមជម្រើសជាតិតង់ហ្គោអូកុងហ្គោហ្នឹងកន្លែងហ្នឹងពួកអ្នកកសែតអ្នកសារព័ត៌មានគេមើលគេដឹងវាដូចតែយើងមើលយប់មិញអញ្ចឹងដឹងថាកីឡាករប៉ូទុយហ្គាល់គឺលេងដើម្បីរ៉ូណាល់ដូមិនមែនលេងដើម្បីប៉ូទុយហ្គាល់ទាំងមូលទេបើលេងដើម្បីប៉ូទុយហ្គាល់ទាំងមូលគេអត់ចាំបាច់ focus លើរ៉ូណាល់ដូតែមួយគត់ទេគឺលេងជា team ហ្មង ហឹមគេត្រូវតែបន្ទោសហើយពូអត់មានការពារទេគេត្រូវតែបន្ទោសគាត់ព្រោះគាត់គឺជាមនុស្សដែលមានឥទ្ធិពលនៅក្នុងក្រុមគាត់តំណាងឲ្យពុកតិកាលទាំងមូលអញ្ចឹងការឈ្នះចាញ់ណាគឺគេត្រូវសង្កត់គេត្រូវផ្ដោតទៅលើរ៉ូណាល់ដូតែមួយគត់គេអត់ focus ទៅលើគ្រូប៉ូទុយហ្គាល់ទេគេអត់ដាក់សម្ពាធទៅលើគ្រូប៉ូទុយហ្គាល់ទេគឺគេផ្ដោតទៅលើរ៉ូណាល់ដូហ្មងចាញ់ឈ្នះយប់មិញទោះបីរ៉ូណាល់ដូចាញ់បានតែយប់មិញប្រសិនបើរ៉ូណាល់ដូអត់គ្រាប់តែការប្រកួតឈ្នះអាហ្នឹងអាច okay លើកមុខលើកមាត់ប៉ូទុយហ្គាល់លើកមុខលើកមាត់ក្រុមតែវាស្មើដោយសារតែស្មើនឹងហើយបានធ្វើឲ្យអ្នកគ្រប់គ្រងគេខកចិត្តហើយបូកផ្សំនឹងអា performance របស់គាត់វាអត់ល្អទៀតកន្លែងហ្នឹងឯងបានធ្វើឲ្យគេរិះគន់ជុំវិញពិភពលោកហ្មងសួរថាបាល់យំមិញអ្នកណាមិត្តរួមក្រុមមួយណាដែលមិនចង់បោះឲ្យរ៉ូដូ Conceição, Bruno Fernandes, Rafael Leao ដែលដូរចូល Pedro Neto, Joao Neves សិតតែ focus លើរ៉ូដូទាំងអស់ដើម្បីអីដើម្បីឲ្យគាត់មានគ្រាប់មិនបាច់ចាំដល់ hat trick ទេមានតែមួយគ្រាប់ក៏បានដែរយប់មិញតែវាអត់មានតែរ៉ូណាល់ដូខ្លួនឯងក៏គាត់ត្រូវដឹងដូចគ្នាដែរព្រោះគាត់ត្រូវយល់ថាប្រសិនបើគាត់គិតមុខមាត់គិតប្រទេសប៉ូទុយហ្គាល់ទាំងមូលក៏គាត់ត្រូវគិតថាតើអញលេង90នាទីនឹងវាសមអត់វាល្អឬអត់ហើយអត់មានគ្រូបង្វឹកឬក៏អ្នកណាម្នាក់ហ៊ានដូរគាត់ចេញទេណាអត់មានទេប៉ូទុយហ្គាល់និងរ៉ូណាល់ដូគឺតែមួយអញ្ចឹងអាមហិច្ឆតាឆន្ទៈគាត់អាភាពមានះរបស់គាត់ឲ្យគាត់ចង់លេងហ្នឹងហើយបានអ្នករាល់គ្នានៅក្នុងក្រុមគេពិបាកគេពិបាកដោយសារអីអ្នកណាហ៊ាននិយាយអ្នកណាហ៊ានទៅដូររ៉ូដូចេញសូម្បីតែពូខ្លួនឯងដែលជាអ្នកគ្រប់គ្រងដ៏ងប់ងល់របស់រ៉ូដូជិត20ឆ្នាំនេះក៏ពូវាអត់ទ្រាំលេងបានដែរពូសឹងថាស្រែកពីក្នុង live ថាបងនៅសល់ពេលប្រហែល10នាទី20នាទីជាងបងដូរចេញទៅឲ្យគេឲ្យពួកអត់ឯងចូលមកវិញមកឲ្យអាហ្វីលិកឲ្យអាកុនកាឡូរ៉ាម៉ូសចូលមកឲ្យវាក្លុកឲ្យវាបានគ្រាប់ទៅធ្វើម៉េចទៅធ្វើម៉េចបើគាត់ចង់លេងហ្នឹង41ឆ្នាំឥឡូវនឹងពេលហ្នឹងហើយពេលវេលារបស់គាត់គឺចុងក្រោយហើយពេលវេលាបែបហ្នឹងអត់មាន World Cup ឯណាដល់2030ទីទេឥឡូវហ្នឹងវាមិនមែនថាប៉ូទុយហ្គាល់ធ្លាក់ទេវាមាននៅការប្រកួតនៅក្រោយទៀតការប្រកួតបន្ទាប់របស់ប៉ូទុយហ្គាល់ជួបកូឡុំបៀកូឡុំបៀកំណត់លើកងហ្គោទៀតកូឡុំបៀហើយបើប្រកួតក្រោយនេះស្មើឬចាញ់កូឡុំបៀចប់ហើយអឺយប់មិញយប់មិញគាត់តែចប់ការប្រកួតភ្លាមរ៉ូដូដើរទៅ dressing room វិញដើរទៅម្នាក់ឯងទី1គាត់សម្ពាធដឹងខ្លួនឯងគាត់ដឹងខ្លួនដឹងខ្លួនឯងមិនគាត់ដឹងគាត់ដឹងខ្លួនឯងគាត់ដឹងខ្លួនឯងតែគាត់ធ្វើមិនបានល្អគាត់តែយើងមើលទឹកមុខគាត់ក៏យើងដឹងថាគាត់ពិបាកទទួលយកនៅពេលដែលការលេងរបស់គាត់វាអាក្រក់មើលពេកហើយត្រូវនឹងអ្នកគ្រប់គ្រងរបស់កុងហ្គោស្រែកមេស៊ីមេស៊ីមេស៊ីអារម្មណ៍ពេលហ្នឹងវាអត់ដឹងយកអីទៅដោះដូរវាមិនដឹងថាយកស្អីទៅបិទបាំងថាកុំឲ្យគាត់លឺអាសម្រែកបែបហ្នឹងតែពេលខ្លះនៅពេលដែលគាត់ទទួលបានការឌឺដងការសើចចំអកវាអាចប្រែក្លាយទៅជាឆន្ទៈមួយបន្ថែមពីលើគាត់ទៀតប៉ុន្តែគាត់ប្រឹងហើយគាត់ជំនះហើយប៉ុន្តែអ្វីដែលគ្រប់យ៉ាងគឺវាមិនអាចឈ្នះកត្តាធម្មជាតិទេលបឿនរបស់គាត់កម្លាំងរបស់គាត់គឺធ្លាក់ចុះដោយមិនដឹងខ្លួនហ្មងដោយពូតែនិយាយថាទោះបីគាត់មានវិន័យការញ៉ាំការគេងការហាត់ប្រាណការរក្សាសុខភាពរបស់គាត់ល្អកម្រិតណាក៏ដោយ fit កម្រិតណាក៏ដោយគាត់ញ៉ាំដល់ទឹកអាអូហ្សូណាញទឹករ៉ែមកពីអេស្ប៉ាញនឹងក៏ដោយក៏គាត់មិនអាចបញ្ឈប់ធម្មជាតិនៃការកើតចាស់ឈឺស្លាប់ការធ្លាក់កម្លាំងការថមថយរបស់ធម្មជាតិបានទេ កម្រិតនៃការលេងរបស់គាត់យប់មិញបើ rating គាត់5 6.5 6.5យើងយើងគិតមើលទៅវាវាមែនវា down មែនវាធ្លាក់មែន6.5ហើយយប់មិញបានសុទ្ធពីរជើងខនសេសាវសុកចិត្តអូសបាល់ដល់ប្រអប់ហើយអត់ហ៊ានសុទ្ធទេសុកចិត្តឲ្យបាល់នឹងទៅរ៉ូណដូហ្មងធ្វើម៉េចឲ្យរ៉ូណដូមានគ្រាប់តែវាអត់មានវាអត់សំបីតែអ្នកវិភាគធ្វើការនៅទូរទស្សន៍ Fox Sport Thierry Henry អតីតកីឡាករបាសេឡូណាគាត់ថាបាល់ហ្នឹងគូតែរ៉ូដូអ្នកអ្នកឆ្លាស់ប្រូទីតាំងដើម្បីគេចពីការតាមចាប់បខ្សែការពាររបស់កុងហ្គោហើយបើកចន្លោះទុកឲ្យ Bruno Fernandes អ្នកសុទ្ធហើយយើងដឹងហើយថា Henry តែងតែរិះគន់ពូ Henry អត់ចូលចិត្តរ៉ូដូទេតែគាត់ថាគេលើកឡើងកន្លែងហ្នឹងវាមើលទៅវាមិនវាមែនប៉ុន្តែអាចថាពេលហ្នឹងក៏គាត់មិនមិនអាចថា reflect ឯណាទៅដល់ថ្នាក់ដឹងថាអូ Bruno នៅឈរក្រោយហើយគាត់ត្រូវចង់ណាដកចេញដើម្បីឲ្យខ្សែការពារគេតាមបិទគាត់ឲ្យបើកបបាល់ហ្នឹងទុកមុំឲ្យ Bruno សុទ្ធព្រោះគាត់ឃើញគាត់បាល់ខនសេសៅហុចឲ្យភ្លាមគឺគាត់ tap in យកហ្មងតែបាល់វាអត់ចូលក្មួយត្រូវដឹងថាចេះអារម្មណ៍អារម្មណ៍ពូអ្នកគ្រប់គ្រងគាត់យើងចង់ឲ្យគាត់ recover មកយើងចង់បានន័យថាឲ្យគាត់ធ្វើអាភាពអស្ចារ្យមួយនៅលើទីលានតែគាត់ថាពេលខ្លះអារម្មណ៍ដែលយើងចង់បានវាមិនដូចអ្វីដែលយើងគិតវាមិនដូចអ្វីដែលយើងអូត្រូវការគាត់ប្រឹងហើយវាអស់ហើយប៉ុណ្ណឹងគឺបានន័យថាគាត់លេងយូរមិញគឺលេងអស់ហើយពីពីក្នុងខ្លួនមានប្រហែលគាត់បញ្ចេញទាំងអស់ហើយហើយគាត់មិនអាចឯណាទៅបង្កើតភាពអស្ចារ្យដូចមុនប្រើ dribble អូសទាញញាក់ខ្សែការពារគេ2 3នាក់បង្កើតឱកាសឬក៏ទៅទាត់ទម្លុះសំណាញ់ទីគូបដិបកនឹងវាលែងមានហើយគាត់ថែខ្លួនណាសំបីតែលេងនៅ Al-Nassr គាត់លេង70ទេគាត់រក្សាខ្លួនគាត់ប្រយ័ត្នណាស់ខ្លាចរបួសព្រោះកាលណារបួសនឹងឯងគាត់ខ្លាចណែអាប្រតិការ FIFA World Cup នេះខ្លាចមិនបានលេងនេះព្រោះគាត់ដឹងខ្លួនឯងថាដោយពូនិយាយអញ្ចឹងថាគ្រូមវឹកគាត់អត់មានអត់ហ៊ានទេគាត់អត់ហ៊ានដាក់រ៉ូណាល់ដូបំរុងឬក៏ដូររ៉ូណាល់ដូចេញទេព្រោះឥទ្ធិពលរបស់គាត់គឺគាត់គឺជានិមិត្តរូបរបស់ប៉ូទុយហ្គាល់យើងពិបាកដែរយើងពិបាកសងថាហេតុអីបាននាទីទី70ហេតុអីបើគ្រូមវឹកគាត់មិនដូររ៉ូដូចេញឲ្យក្មេងៗចូលទៅគ្រូមវឹកអត់ហ៊ានទេអឺត្រូវទទួលស្គាល់ត្រូវយល់ក្មួយមិនមែនពេលខ្លះយើងចេះតែថាចង់ឃើញគាត់ចង់ឃើញគាត់ឯងចេះចង់ឃើញឯងចេះចង់មើលគាត់ចេះដូចយប់មិញឯងចង់ឃើញឯងឃើញលទ្ធផលយ៉ាងម៉េចហ្នឹងអាចង់ឃើញគាត់អត់ខ្វល់ទេចង់ឃើញគាត់អើចង់ឃើញគាត់ចង់ឃើញហ្នឹងគាត់រត់អញ្ចឹងគាត់លេងអញ្ចឹងហ្នឹងអាចង់ឃើញគាត់ហើយសួរតែគ្រូហ៊ាននេះគ្រូអត់ហ៊ានដូរទេតើតែខ្លួនគាត់អអាចថាចូល dressing room មានការប្រឹក្សាណាមួយថាឥឡូវគ្រូចង់និយាយមួយរ៉ូដូឥឡូវដាក់គាត់លេងនាទី70ណាបើសិនបើមានការប្រែប្រួលគ្រូដូរចេញបើថាគាត់យកព្រម OK អានឹងនិយាយទុកមុនតែនេះគ្រូមិនហ៊ានបើគាត់ដឹងខ្លួនឯងទៅ World Cup និង World Cup ចុងក្រោយរបស់គាត់ឯហ្នឹងវាសំពីចគ្រប់យ៉ាងហ្មងយប់មិញអ្នកគ្រប់ត្រូលគឺចាំមើលទូទាំងពិភពលោកដោយសារគាត់បើកឆាកអាសង់ទៀនប៉ះអាល់សេរីហ្នឹងមេស៊ីដាក់ hat trick 3គ្រាប់ហើយអញ្ចឹងសួរតែគេផ្ដោតទៅលើនរណាផ្ដោតទៅលើរ៉ូណាល់ដូអស់ហើយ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 ដោយពូនិយាយអញ្ចឹងគេត្រូវតែដាក់សម្ពាធលើគាត់ហើយព្រោះគាត់គឺជានិមិត្តរូបរបស់ប៉ូទុយហ្គាល់ហើយដឹងទេក្នុងចំណោមកីឡាករ1200នាក់ជាងដែលមកលេងនៅព្រឹត្តិការណ៍ FIFA World Cup ហ្នឹងមានតែ2នាក់ឯណាដែល FIFA World Cup គេអនុញ្ញាតឲ្យដាក់អាស្លាកអក្សរនេះនៅខាងស្ដាំដៃនេះលើអាវនេះលេខកាស៊ីនេះមានតែរ៉ូណាល់ដូនិងមេស៊ីទេណាមានតែ2នាក់គាត់ព្រោះគាត់គឺជានិមិត្តរូបនៃបាល់ទាត់សម្រាប់ប្រវត្តិសាស្ត្រចុងក្រោយនេះជាង20ឆ្នាំជាង10ឆ្នាំចុងក្រោយនេះអញ្ចឹងបាន FIFA គេអនុញ្ញាតឲ្យគាត់មានតែ2នាក់គាត់អាផ្លាកនេះ legacy នៅលើនៅលើដៃអាវស្ដាំនេះនេះណាមានទេ Haaland មានទេ Mbappe មានទេ Vinicius Junior មានទេអត់មាននរណាមានទេនេះគឺជាការគោរពទៅដល់វិរិយបាល់ទាត់ នាយុគសម័យបច្ចុប្បន្នគឺ Cristiano Ronaldo និង Lionel Messi អញ្ចឹងបាន FIFA គេកំណត់ឲ្យគាត់មាននេះមានអាលេអាអាផ្លាកអក្សរ legacy នេះមួយស្មើអញ្ចឹងមិនដែរពូវាមិនទាន់ធ្លាក់ទេវាគ្រាន់តែស្មើវាយើងដោយសារយើងរំពឹងខ្ពស់ពេករំពឹងខ្ពស់ណាយប់បាញ់ក្មួយយើងរំពឹងខ្ពស់ថាប៉ូទុយហ្គាល់នឹងផ្ដួលកុងហ្គោហ្មង3បន្ទុកវាមិនប្របាក់សម្រាប់ប៉ូទុយហ្គាល់ព្រោះគ្រប់ការប្រកួតណាក៏ដោយមិនថាប៉ះកុងហ្គោទេខ្សែការពារគឺគេប្រយ័ត្នឲ្យចំពោះរ៉ូដូមួយគេឃើញតែបិទគាត់ហើយ2 3គឺគេដាក់ចាប់គាត់ជាប់ហ្មងហើយពូឆែកមើលប្រវត្តិការប្រកួតចុងក្រោយប៉ូទុយហ្គាល់ទាំង friendly ទាំង Euro 10ប្រកួតចុងក្រោយនេះរ៉ូដូអត់មានគ្រាប់បាល់ឲ្យប៉ូទុយហ្គាល់សោះអត់មានសោះហ្មងរាប់ចាប់តាំងពីឆ្នាំ2022ដល់ឥឡូវអត់មានគ្រាប់ហ្មងហឹមរវាងគាត់និងឡូរៀនឬយកមួយណាពូយករ៉ូដូគាត់ខ្លួនអាយុមិនក៏គាត់ toxic ខ្លាំងណាស់មើលដល់ទឹកមកគាត់ទៅដឹងហើយគាត់ toxic ខ្លាំងណាស់ក្រោយការប្រកួតគាត់ផុសតែគាត់ផុសរូបនៅលើ page ផ្លូវការរបស់គាត់ហ្នឹងគាត់និយាយពីការតាំងចិត្តពីឆន្ទៈដែលគាត់ត្រូវប្រមូលផ្ដុំអារម្មណ៍ឡើងវិញ recover ឡើងវិញដើម្បីត្រៀមសម្រាប់ការប្រកួតបន្ទាប់តែគាត់ក៏ទទួលស្គាល់ខ្លួនឯងដែរគាត់ដឹងតែវាវាទៅទៅនិយាយមិនទៅបកស្រាយមិនឯងមិនបាច់ឆ្ងល់អីអាបើគ្រប់ពេលតែមានមេស៊ីមានរ៉ូដូគឺគេ compare គ្នាហើយឯងគិតមើលថាបើមេស៊ីសុទ្ធ hat trick ឥឡូវគេគិតមើលទៅលើនរណាគេគិតមើលទៅលើរ៉ូដូតែប្រសិនបើរ៉ូដូសុទ្ធ hat trick គេគិតទៅលើនរណាគិតទៅលើមេស៊ីអញ្ចឹងពីរនាក់ហ្នឹងវានៅតែជាប្រធានបទក្តៅកគុកនៅលើបាល់ទាត់ World Cup ដូចគ្នាចូលរួមលេងដូចគ្នាតំណាងប្រទេសដូចគ្នាស្លាក legacy ដែល FIFA ផ្ដល់ឲ្យមានដូចគ្នាប្រកួតប្រជែងដូចគ្នាតាំងពីនៅអេស្ប៉ាញមួយបាសេមួយរៀលម៉ាឌ្រីតហើយរឿងអីតែគេមិនយកគាត់មកប្រៀបធៀបគ្នាបើមេស៊ីសុទ្ធ hat trick គេយកមេស៊ីទៅប្រៀបធៀបមកណាប្រៀបធៀបមកម៉ៃប្រៀបធៀបមកប៉េប្រៀបធៀបមួយពុកពួកគាត់ហ្នឹងគឺជាតលហីកដែលគេយកមកប្រៀបធៀបគ្នាហ្នឹងហើយថាមិនបានគេដាក់សម្ពាធឲ្យគាត់ម៉ែពូមិនបានគេវាយប្រហាររ៉ូដូម៉ែគេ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 ថាគាត់គេស្ដីឲ្យគាត់ចៃបើមិនស្ដីឲ្យគាត់ថាគេស្ដីឲ្យពីណាអើយអារំពឹងដល់បាល់ពេលនឹងទីហើយចេះរំពឹងរំពឹងដូចគេរំពឹងដូចកាប់កំពង់រងចាំទឹកភ្លៀងអញ្ចឹងអារម្មណ៍ពូពិបាកណាស់ដឹងហើយថាពូពូស្រឡាញ់គ្រប់គាត់ប៉ុណ្ណាជាមួយរ៉ូណូតែដល់ពេលយើងអង្គុយមើលគាត់លេងនេះរហូតដល់ថ្នាក់ពូមិនហ៊ានស្រែកមិនហ៊ាននិយាយថាម៉េចនេះឯងសាកមើលបើខុសពីរ៉ូដូចេញមើលសាកមើលអាប៉េសាកមើលអាម៉ៅមើលសំបីតែអាសង់ទីនលេងមួយអាល់សេរីពូអត់ទាំងនិយាយផងហើយដឹងមនុស្សពូបើសិនបើពូស្រឡាញ់ងុកងល់គាំត្រូក្លឹបណាកីឡាករណាហើយគឺពូផ្ដោតអារម្មណ៍ទៅលើគាត់ទេដូចមេស៊ីអាសង់ទីនលេងពូមិនតាំងនិយាយផងបើពូនិយាយឧទាហរណ៍ថាឥឡូវមេស៊ីសុទ្ធ3គ្រាប់ hat trick អូពូទៅស្រែកឈិលចយម៉ែគាត់ពូសប្បាយជាមួយជាមួយការសុទ្ធចូលរបស់គ្រាប់បាល់របស់លៀនមេស៊ីតែបាត់តែពូជា commentator ជាអ្នកអត្ថាធិប្បាយបាល់ទាត់មែនប៉ុន្តែពេលពូនិយាយបាល់អាសង់ទីនពេលឧទាហរណ៍ថាមេស៊ីសុទ្ធចូលអញ្ចឹងពូមានអារម្មណ៍ប្រាប់ខ្លួនឯងថាអញដូចអត់ត្រូវស្រែកសប្បាយជាមួយនឹងគ្រាប់បាល់ហ្នឹងទេបើទោះបីវាជាការងារក៏ដោយតែទោះបីជាយើងគិតថាយើងឈរកដាលក៏ដោយប៉ុន្តែអត់អាចក្បត់បេះដូងក្បត់ចិត្តខ្លួនឯងពូជាជា fan របស់រ៉ូដូអាចនិយាយបានថាពូមិនចង់ឃើញមេស៊ីជោគជ័យ អពូមិនចង់ឃើញមេស៊ីល្អជាងរ៉ូដូអានេះអារម្មណ៍ពិតហ្មងសុកចិត្តខៀបគូនឹងចង់អាថាឲ្យនិយាយឥឡូវអាមេលីវាថាឥឡូវពូគូអាសងទៀនលើក្រោយវាឆែកមើលប្រាប់មិនវាឆាមកពូថាវាចង់មកនិយាយអាសងទៀនពូប្រាប់ថាមិនបាច់មកទេមិនបាច់មកទេអញមិនអាចធ្វើអារម្មណ៍មកមកមកអង្គុយមើលឯងអឺ celebration congratulation ជាមួយអាសងទៀនជាមួយមេស៊ីនៅមកឲ្យពូធ្វើភ្នែកឆ្ងក់ឆ្ងក់ភ្លឺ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 ពិបាកទទួលយកអត់បានបើកិច្ចបានគឺពូកិច្ចមិននិយាយហ្មងអាលុះត្រាតែវគ្គជ្រៅឧទាហរណ៍វគ្គជ្រៅមានអាសងទីមាននៅហ្នឹងវគ្គ4ក្រុមវគ្គ8ក្រុម OK អាហ្នឹងពូជុតពូចូលតែបើធម្មតាធម្មតាអញ្ចឹងគឺមិនអាចទេអេអាសងទៀនគេក្រុមការពីតំណែងជើងឯកហើយត្រូវដឹងថាមេស៊ីមិនមែនធ្លាក់ដល់ថ្នាក់លេងមិនកើតណាមេស៊ីនៅតែខីនៅតែនៅតែល្អអញ្ចឹងទាញបានអូសបានសុទ្ធបានហើយរ៉ូដូឲ្យមើលគាត់ទៅហើយមិនបាច់ចាំ5គាត់ទេអាហ្នឹងដោយពូនិយាយចឹងថា World Cup ចុងក្រោយឯងពូកុំឲ្យអារូបភាពអាក្រក់អាក្រក់អាអាបទពិសោធន៍អាក្រក់អាក្រក់វានៅដិតដើមដោយគាត់លេងនៅអាណាសឺគាត់លេងឲ្យជម្រើសជាតិឥឡូវនឹងយប់បាញ់ហ្នឹងចឹងឯងអញ្ចឹងវានៅអា story អញ្ចឹងអញ្ចឹងគេយកទៅ troll គាត់ទៀតណាវាវាប៉ះពាល់ដល់អាកំណត់ត្រាដែលគាត់ល្អពីមុននៅ Man U នៅ Madrid នៅ Juventus នៅជម្រើសជាតិប៉ូទុយហ្គាល់អញ្ចឹងដល់ពេលអាប្រហែលឆ្នាំចុងក្រោយនេះឃើញឃើញឃើញគាត់ចាប់ដើម down នេះអញ្ចឹងគេទាញគេទាញយកអាអាឥឡូវនឹងដល់អាយុមិញនឹងអញ្ចឹងអត់គ្របធ្លាក់ performance